មានសមត្ថភាព ពិតជាមានបច្ចេកទេស ពិតជាមានកលពិតមែនដែរបាទ។ កីឡាបើយើងមានសមត្ថភាព កីឡាបើយើងមានបច្ចេកទេស បើយើងអត់មានល្បិចស្ដី អត់ល្បិចស្ដីបាទ បច្ចេកទេសសមត្ថភាពត្រូវការទន្ទឹមគ្នាបាទ កីឡាអាចយើងជ័យជំនះបាន។ ឥឡូវនេះយើងចូលដល់ការប្រណាំងរទេះគោកង់ប្រពៃណី បាទ កង់ប្រពៃណីក៏ចូលវគ្គផ្ដាច់ព្រាត់ដែរ បាទ ផ្ដាច់ព្រាត់ដែរបាទ គឺរវាងបាទគឺអាមិនខ្លាច ដែលបញ្ជាទៅដោយលោកពូអឹមអាត បាទ ប៉ះជាមួយនឹងរទេះផ្ទះស្លាកលេខ19 បញ្ជាដោយលោកពូតុកជាលកំឡោះកែងអំពើកែង បាទ ស៊ីសឹកតែកែងតែម្ដងបងប្អូនណាបាទ។ កែងតែត្រូវមុតបាត់កកឲ្យកែងបាទ ត្រូវពីរស្ដោកត្បងបាទ អា7កែងបាទ ឈ្មោះអា7កែងបាទ 7កែង ខ្សែបន្ទាត់ខាងក្រៅ ពាក់ស្លាកលេខ19 មែនទេបងប្អូន? បាទ សូមមើលបង លេខ19 មែនទេ? លេខ19បាទ លេខ19បាទ។ អូ បន្ថែមសមាជិកទៀតបាទ បន្ថែម coach បាទ បន្ថែម coach អ្នកដឹក2 អ្នកប2 អ្នករុញ3បាទ ចែកគ្នាបាទ ចាំមើលលុយចែកគ្នាយ៉ាងម៉េច ច្រើនប្រាប់អបាទ ថាដូចខ្ញុំអ្នកអត្ថាធិប្បាយនេះ មកតែ2នាក់បាទ លុយមួលខាប់ដូចតែគ្រឿងមក មិនចាញ់ណាទេបាទ មិនចាញ់ទេបាទ មកតែ2នាក់ 2នាក់ហ្នឹងហើយ បាទ អរគុណ។ ឥឡូវយើងមើលការត្រៀមលក្ខណៈបាទ គឺម្ខាងទៀត អឺកំឡោះកែងអំពិលកែង លោកបានធ្វើដំណើរចិត្តដល់ទីចាប់ផ្ដើមហើយ ឥឡូវលោកអាចសួរដូចសួរអាជាមែនទេណា បាទ 3ថ្ងៃមកទាញប៉ះគ្នាទៅវិញទៅមកណា ស៊ីភាពกันណា បាទ ឥឡូវជើងឯង ឥឡូវខ្ញុំឲ្យគេមួយថាអំពិលកែងឬក៏អាមិនខ្លាច ឥឡូវឲ្យខ្ញុំជ្រើសរើសឬក៏ជ្រើសរើសណា អាចជ្រើសរើសមួយជាមួយក្នុងចិត្តរែកអត់? ឥឡូវខ្ញុំយកអាមិនខ្លាចចុះ តាំងពីថ្ងៃទី1 មិនដែលស្រឡាញ់អាហារមិនខ្លាចទេ កឹះទៅលំអៀងតាំងពីអ្នកអត្ថាធិប្បាយបាត់ទៅហើយ 3ថ្ងៃមិនដែលយកអាមិនខ្លាចទេ ឥឡូវខ្ញុំយកអាមិនខ្លាច បាទ ទៅ ឥឡូវខ្ញុំទុកដល់ឱកាសអាមិនខ្លាចឲ្យលោកអាចចុះ បាទ ខ្ញុំយកអំពិលកែងកែងទៅបាទ អរគុណ ជាហោជាហោ ឥឡូវខ្ញុំជឿជាក់លោកពូអឹមអាតហើយលោកពូណា លើទៀតនេះហើយគ្រប់អគោពាក់កសែងពណ៌ខៀវមួយបងប្អូន បាទ លុចនឹងការចាប់អារម្មណ៍ទេ អឺខាងបាទគឺកំឡោះកែងអំពិលកែងមកដល់6 7នាក់ អូ ខៀវដូចគ្នា ខៀវដូច បាទ គ្នាចាំជា ចំណែក ដៃ ចំណែកអានមិនខ្លាចមកតាមលោកពូអានម្នាក់គត់បាទ អត់ខ្វល់ បាទ ខ្លាច អត់សំខាន់ ស្បាត់គ្នាច្រើនគ្នាតិចអត់សំខាន់បាទ អត់សំខាន់រឿងគ្នាច្រើនទេ សំខាន់បច្ចេកទេសពេញខ្លួន បាទ បាទ ដូចខ្ញុំចឹងបាទ អត់សំខាន់ធំទេ ខ្ញុំទូចតែបច្ចេកទេសពេញខ្លួនបាទ បាទ ឥឡូវនេះត្រៀមទាំងអស់គ្នាបាទ គណៈកម្មការគាត់បានលើកទងហើយបាទ ជួយអបអរ ចាំមើល សាទរផង ចាំមើលណា ឥឡូវពាក់បោខៀវដូចគ្នា បាទ ឥឡូវយកខ្សែក្នុងខាងក្រៅ បាទ បាទ ខ្សែក្នុងខ្សែក្រៅ អឺឥឡូវគាត់ទៅជួយបាទទៀតហើយបាទ អើ អើទៀតហើយតិចតិចតិចតិ អា ច មិនចេះខ្លាច បាទ តិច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  មែនទេកុំឲ្យអ្នក ត្រៀម អ្នកមិនស្ ត្រៀម គាល់ចិត្តតែអ្នកមិនស្គាល់ធ្វើចិត្ត ត្រៀមទាំងអស់គ្នា ត្រៀម 1 អាមិនខ្លាចខ្សែទៅក្នុង ត្រៀមចាប់ផ្ដើម អាមិនខ្លាច អាមិនខ្លាចអាមិនខ្លាច អើយ ស៊ីទាំងអ្នកអធិប្បាយទៅខ្ញុំ ចាញ់ចាញ់ទៅបានហើយ សប្បាយចិត្តស៊ីអ្នកអធិប្បាយ បាទ នេះវាធំធំជាង។